ចំហុយត្រីប្រម៉ាជាមួយនឹងសាច់ជ្រូក3ជាន់ពងមាន់គ្រាន់តែឃើញនឹងថាទំនងមែនតែនចឹងអីចុះបាយតែម្ដងមីត្រជាក់ចឹងទៀតនេះនេះគយជាមួយម្ទេសចឹងទៀតមកថារ៉ាត់តែស្រស់ហើយបើពុកម៉ែចង់បានពណ៌ក្រហមល្អបែបនេះអីយើងប្រើជាមួយនឹងពងមាន់ហើយបន្ទាប់មកយើងចាប់ផ្ដើមឌីកជាមួយម្ទេសចង់បានម៉ូតអីគឺយើងដាក់ទៅតាមហ្នឹងទៅហើយចំណែកគ្រឿងផ្សំនិងវិធីធ្វើគឺមានដូចជាថ្ងៃនេះយើងមានត្រីប្រមា1កង់យើងចាប់ផ្ដើមលាងទឹកឲ្យស្អាតរួចធ្វើការដាក់ចំហុយយើងចំហុយរយៈពេល15នាទីដើម្បីឲ្យត្រីប្រមាឆ្អិនបន្ទាប់ពីត្រីប្រមានោះឆ្អិនគឺយើងទុកឲ្យត្រជាក់សិននៅពេលដែលត្រីប្រមាត្រជាក់ហើយយើងចាប់ផ្ដើមយកមកបេះសាច់ត្រីប្រមារាងច្រើនអញ្ចឹងយើងបេះទៅហើយយើងបេះឆ្អឹងចេញឲ្យស្អាតបន្ទាប់ពីនោះមកគឺយើងដាក់ចិញ្ច្រាំជាមួយនឹងសាច់ជ្រូក3ជាន់សាច់ជ្រូក3ជាន់នេះនាងខ្ញុំលាងទឹកឲ្យហាន់ជាចំណិតស្ដើងសិនហើយខ្ញុំធ្វើការចិញ្ច្រាំនៅពេលដែលយើងចិញ្ច្រាំបានខ្លះហើយគឺយើងបន្ថែមជាមួយត្រីប្រមាបែបនេះមកយើងចិញ្ច្រាំជាមួយគ្នាឲ្យវាបានម៉ត់ល្អមួយទៀតដើម្បីឲ្យត្រីប្រមាវាចូលជាតិជាមួយនឹងសាច់ជ្រូកនិងសព្វល្អព្រោះត្រីប្រមាហ្នឹងរាងប្រៃអញ្ចឹងកាលណាតែយើងច្រាំអត់បានចូលគ្នាល្អទេគឺប្រៃម្ដុំសាបម្ដុំអញ្ចឹងទៅហើយចំណែកពងមាន់នាងខ្ញុំដាក់ចំនួន5គ្រាប់5គ្រាប់នេះគឺយើងគោះយកតែពងសទេបើសិនជាពងក្រហមគឺយើងទុកដាក់ដើម្បីដេកពណ៌នៅពេលដែលយើងធ្វើហើយអាខ្លះទៅវាបែកទៅអញ្ចឹងយើងដាក់ចូលទៅក្នុងនឹងតែម្ដងហើយពងមាន់នេះគឺពងមាន់ស្រែអញ្ចឹងទៅដាក់ទៅថារឹតទៅឆ្ងាញ់បន្ទាប់ពីនោះមកគឺយើងចាប់ផ្ដើមបន្ថែមជាមួយនឹងទឹកដែលយើងបានចំហុយត្រីជាមួយនឹងស្ករប៊ីចេងដើម្បីដាក់ទៅឲ្យចូលជាតិនៅពេលដែលយើងបន្ថែមគ្រឿងក្រៅអីហើយគឺយើងចាប់ផ្ដើមបន្ថែមជាមួយនឹងស្លឹកខ្ទឹមនេះគឺយើងលាងទឹកឲ្យស្អាតហាន់ជាចំណិតតូចៗដាក់ដើម្បីទី1ឲ្យកាត់ឆ្អាបទី2ឲ្យវាបានក្លិនឈ្ងុយទី3ដើម្បីឲ្យបានពណ៌ហើយយើងយកសាច់ជ្រូកដែលយើងបានចិញ្ច្រាំហើយជាមួយត្រីប្រមាហ្នឹងមកកូរច្របល់ចូលជាតិជាមួយនឹងពងទាគ្រឿងក្រៅដែលយើងបានលាយហើយនឹងទាំងអស់បន្ទាប់ពីនោះមកគឺយើងដាក់ឆ្នាំងដាក់ជាមួយនឹងត្រីប្រមាដែលយើងបានកូរចូលជាតិហើយហ្នឹងគឺដាក់ចំហុយរយៈពេលចំហុយទៅតាមបងប្អូនចង់បានទៅតាមការដាក់តិចឬច្រើនបើដូចនាងខ្ញុំច្រើនចេះនាងខ្ញុំចំហុយរយៈពេល30ទៅ40នាទីសិននៅពេលដែលបងប្អូនចង់ដេកចានបែបនេះគឺត្រូវយើងចំហុយឲ្យឆ្អិនសិនទើបយើងពុះវាបែបនេះយកជាការដេកតែបើសិនជាពុកម៉ែបងប្អូនពុះអាហ្នឹងនៅពេលដែលត្រីប្រមាណនឹងអត់ទាន់ឆ្អិនចឹងនៅពេលដែលវាឆ្អិនទៅគឺវាចិត្តកន្លែងនឹងអស់ហើយអត់ឃើញការដេកចឹងទេហើយយើងចាប់ផ្ដើមយកប្រមាន់ក្រហមដែលយើងបានទុកហ្នឹងយកមកលាបពណ៌លាបអីហ្នឹងទៅដើម្បីឲ្យឃើញក្រហមស្រស់ស្អាតហើយបន្ថែមជាមួយនឹងម្ទេសដែលយើងដេកហ្នឹងទៅគឺរួចជាស្រេចយើងចំហុយបន្ថែមរយៈពេល10នាទីទៀតបន្ទាប់ពី10នាទីទៀតហើយនាយឃើញមកអូយក្តៅហុយបែបនេះត្រូវតែម្ដងជាមួយនឹងបាយជាមួយនឹងអីនេះបានបាយកកបាយអីទៀតថារឹតតែឆ្ងាញ់ទៀតហើយនេះយើងមកមើលថាពុះតែយើងចង់ដឹងឆ្អិនឬអត់យើងគ្រាន់តែចុចបន្តិចទៅគឺវាអត់មានទឹកមានអីទៀតគឺយើងឆ្អិនរួចជាស្រេចបន្ទាប់ពីឆ្អិនហើយយើងទុកឲ្យត្រជាក់យើងលើកចុះមកថាអូយទំនងមែនតែនពុកម៉ែបងប្អូននៅពេលដែលវាត្រជាក់នេះគឺវាឡើងពណ៌បែបហ្នឹងថាឡើងពណ៌រតែក្រហមបើយើងដាក់ជាមួយនឹងពងទាគឺអត់សូវឡើងក្រហមជាងទេតែបើដាក់ជាមួយពងមាន់ណែទុកឲ្យត្រជាក់ទៅដាក់ជាមួយលក់បែបនេះមកថារត់តែត្រូវលក់ថ្ងៃនេះមានដូចជាស្បែកគួរតសក់ជាមួយនឹងអឺត្រប់វែងយើងលាងទឹកឲ្យស្អាតអីហើយគឺយើងហាន់ជាចំណិតចឹងមកបើបងប្អូនចង់បានអីទៀតបន្ថែមតាមហ្នឹងហើយនេះអានេះនៅពេលដែលយើងចំហុយនៅក្នុងឆ្នាំងគឺយើងអត់តន់លើកមកគឺពណ៌វារៀងសឡែតបែបនេះតែពុកម៉ែបងប្អូនអើយដាក់ទៅថាត្រូវតែម្ដងជាតិជាមួយនឹងលក់នឹងថារឹតតែអែមហើយដល់ពេលត្រជាក់នេះគេឡើងពណ៌បែបនេះទំនងមែនតែនអរគុណពុកម៉ែបងប្អូនទាំងអស់គ្នាដែលបានទស្សនាតាំងពីដើមរហូតដល់ចប់កុំភ្លេចជួយ Follow Facebook ក៏ដូចជា TikTok នាងខ្ញុំផងអរគុណជម្រាបលា